ការប្រកួតបាល់បោះបាទកម្រិតបឋមសិក្សានេះគឺសាលាបឋមសិក្សាមុខនេះជួបនឹងសាលា Western កុមារីបាទកុមារីបាទប្រកួតនៅទីលាន Start ខេត្តសៀមរាបបាទនៅ Start បឋមបាទអើពើក្ហមកុមារីមុខនេះអើពើរុចេកគឺបាទគឺវេស្ទឺនបាទឌីតប្លេក្រុមទាំងពីរក្រុមនេះធ្លាប់ចាញ់ SOS ទាំងពីរក្រុមបាទ Western ក៏ចាញ់ SOS បាទសាលាមុខលាបាទខាងកុមារីមុខលាក៏ចាញ់ខាងកុមារី SOS ដែរបាទកុមារី SOS បានលេខ2បាទពីឯកុមារីតាពេនបានលេខ1បាទបាទតាពេនឈ្នះ SOS បាទតាពេនឈ្នះ SOS ហើយ SOS កុមារីបានលេខ2រីឯកុមារា SOS បានលេខ1ហើយកុមារាតាពេនបានលេខ2បាទផ្នែកកុមារាបាទផ្នែកកុមារាបាល់បោះកម្រិតបឋមឆ្នាំ2020នេះគឺសាលា SOS ទទួលបានចំណាត់ថ្នាក់លេខ1បាទលេខ1បាទលេខទានបាទរីឯសាលាផលសាតាពេនបានលេខ2បាទកុមារាបាទបាទនិយាយពីកុមារាហើយឯ Western បានលេខ3បាទ Western បានលេខ3បាទភាសា Western កុមារាប្រកួតឈ្នះមុខនេះ Western ប្រកួតឈ្នះកវ៉ាន់បាទដូច្នេះ Western បានលេខ3បាទហើយជីមលគូលេខជីមលគូកំជីមលគូតែមើលលេផងមើលបតមងកតោរតមងកតោzone មុខនេះ zone បាទកុមារីមុខនេះទៅអាប់កោហោកុមារី western ទៅអាប់គឺដូចជាមិនតងដូចជាពិសេសណែបាទប
បាល់ពីណៃបានឲ្យទៅខាងនេះបាទអ្នកបោះបាល់បាទបាទលេងបាល់ជាធម្មតាមានជាងចាញ់បាទសំខាន់គឺការលើកទឹកចិត្តនិងការឲ្យតម្លៃនិងការចូលរួមប្រកួតកីឡាហើយមាន5ក្រុមមានដូចជា LOE រស្ទើនវាតវ៉ាន់តពេនបាទហើយប្រវត្តិកីឡាករបាល់បោះសម្រាប់បាត់ខំឆ្នាំ2020នេះទាំង5ក្រុមនោះគឺ LOE បានលេខ2តពេនបានលេខ1បាទពេនបានលេខ1ឆ្នាំ2020នេះបាទរីឯវេស្ទឺននៅមុខនេះមានប្រវត្តិចាញ់ជាមួយនឹងអេដែរបាទចាញ់ទៅពេលដូចគ្នាបាទពេលនេះបាល់អាមីតណៃបាទអ្នកគណៈកម្មការពីណៃទៅលើខាងវេស្ទឺនបាទឲ្យខាងមុខនេះនេះបោះបាល់ពេលនឹងទីបាទទីគ្រាប់បាទតាប្អូនស្រីខាងមុខនេះបោះចូលអត់មើលទៅអត់ចូលទេបាទសំគ្រាប់ទៀតបាទសំគ្រាប់ទៀតចូលដូចគ្នាបាទចូលអត់ចូលទៀតបាទខាងសុខស្ដាយផងបាទខាងនេះនៅពេលនេះទុ0ទល់0ដដែលបាទ0ទល់0ដដែលបាទណា0ទល់0ដដែលបាទសម្រុកទាំងពីរបាទក្រុមទាំងពីរនេះគឺផាក់ផែគ្នាបាទអមេណាស្ដាច់ណាទេបាទថាបែបនេះបាទបាទថាបែបនេះទេបាទមិនទាន់មានណាបានបន្ទុកមុនទេបាទនៅសូនដូចគ្នាបាទជិតចាប់តង់ទី1ហើយនៅសូនដដែលសូត្រដដែលបាទI
ាញ់បាទបាទចាញ tăng western mà nó cần western alcohol một ly bạn Western Soul បានខាងកុមារីបានហើយជាស្មារតីគឺទីនេះ